24ម៉ោងសំខាន់ណាស់សម្រាប់សេចក្តីសុខក្នុងផ្លូវចិត្តទាំងអាហារសម្រាប់ចិញ្ចឹមជីវិតពិតជាមិនចាំបាច់សម្បូរទ្រព្យដោយសេដ្ឋីអ្វីនោះទេដូច្នេះតើយើងត្រូវឃើញគុណតម្លៃនៃជីវិតមួយថ្ងៃមួយថ្ងៃលើអ្វីខ្លះនៅលើទ្រព្យសម្បត្តិលាភយសឬនៅលើសេចក្តីសុខក្នុងផ្លូវចិត្តបុណ្យនាំសុខមកឲ្យនៅពេលដែលអស់ជីវិតឯចំណែកមាសប្រាក់ទ្រព្យធនមានតម្លៃទៅបានដោយសារនៅមានខ្យល់ដង្ហើមដកចេញដកចូលដូចនេះអ្វីដែលមានតម្លៃនៅពេលខ្សែជីវិតគឺមានតែបុណ្យតែម្យ៉ាងប៉ុណ្ណោះឯទ្រព្យនោះមិនបានយកទៅតាមខ្លួនឡើយទោះបីគេដាក់មាសដាក់ប្រាក់បង់ចូលទៅក្នុងមាត់ក៏យកទៅមិនបានដើម្បីប្រើប្រាស់ក្នុងជីវិតនេះឲ្យចំគោលដៅយើងមិនត្រូវភ្លើតភ្លើនក្នុងភ្លើងទាំង3មានរាគៈការត្រេកត្រអាលក្នុងកាមឬវត្ថុកាមនោះឡើយទោសៈមិនត្រូវខឹងក្រោធប្រទុះតបតមោហៈ